បាទសួស្តីអ្នកនរគ្នាហើយសួស្តីលោកគ្រូអ្នកគ្រូអញ្ចឹងថ្ងៃនេះខ្ញុំមានអឺ tip មួយតាក់ទងនឹងការ sort list របស់កូនសិស្សតាក់ទងនឹងឈ្មោះកូនសិស្សតាក់ទងនឹងបន្ទុកវត្តមានរបស់កូនសិស្សអញ្ចឹងឈ្មោះរបស់កូនសិស្សយើងមានប៉ុណ្ណេះអញ្ចឹងតាក់ទងចំណាត់ថ្នាក់អញ្ចឹងដោយសារយើងមានឈ្មោះបន្ទុកកូនសិស្សហើយអញ្ចឹងឈ្មោះបន្ទុករបស់កូនសិស្សវាអត់រៀបតាមលំដាប់លំដោយទេអញ្ចឹងបើសិនជាក្នុងករណីយើងចង់ឲ្យវារៀបតាមលំដាប់ដោយយើងត្រូវធ្វើម៉េចអញ្ចឹងថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបការតម្រៀបចំពោះចំណាត់ថ្នាក់របស់សិស្សឲ្យរៀបទៅតាមលំដាប់លំដោយតោះយើងចូលទៅមេរៀនទាំងអស់គ្នាអញ្ចឹងជំហានបន្ទាប់ឬក៏ជំហានដំបូងយើងបន្ទាប់ពីធ្វើតារាងនឹងហើយយើង select ទៅលើឈ្មោះឬក៏កុត្តនាមឬក៏នាមរបស់សិស្សនេះទាំងអស់តែចាំយើង select គឺយើង select ទៅលើអឺ cell ណាដែលយើងចង់ផ្លាស់ប្ដូរវាទៅជាលេខរៀងតាមលំដាប់ឧទាហរណ៍ក្នុងនេះអញ្ចឹងយើង select តែត្រឹមកុត្តនាមមកដល់ចំណាត់ថ្នាក់ទេអញ្ចឹងចំពោះលេខរៀងនេះយើងអត់ select ទេក្នុងករណីណាយើង select តាំងលេខរៀងនេះដែរវានឹងធ្វើឲ្យករណីលេខរៀងនេះវារេទៅតាមឈ្មោះនេះដែរអញ្ចឹងវាលេខរៀងវាអត់តាមលំដាប់ទេអញ្ចឹងក្រោយពីយើង select ប៉ុណ្ណេះហើយយើងចូលទៅកាន់ sort and filter ពេលដែលចូលទៅកាន់ sort and filter ហើយយើងចូលទៅក្នុងទៅកាន់ custom sort អញ្ចឹងមកដល់កន្លែងចំណុចនេះតើតើនឹងចំណុចនេះក្នុងករណីនេះយើងត្រូវ tick my data has header នេះមួយសិនពេលដែល select ហើយឃើញក្បាលនេះវាវាវាកាត់ចោលអត់អញ្ចឹងមានន័យថា header របស់យើងក្បាល select កិច្ចការរបស់យើងគឺយើងអត់កណនីទេប៉ុន្តែយើងចូលមកដល់ក្នុងនេះយើងមានឈ្មោះរបស់វានេះ column 1 column 2តើតើកុត្តនាមនេះកុត្តនាមនេះភេទអញ្ចឹងយើងមើលមកលើ cell របស់យើងនេះ cell របស់យើងយើងចង់ឲ្យវាទៅតាមលំដាប់នៅ cell មួយណាអញ្ចឹងគឺ cell ចំណាត់ថ្នាក់អញ្ចឹងយើងចង់ឲ្យចំណាត់ថ្នាក់នេះទៅតាមលំដាប់លេខរៀងអញ្ចឹងយើងមក select កន្លែងចំណាត់ថ្នាក់ពេលហើយពេលបានបែបហ្នឹងហើយយើងមកកាន់មើលមកកាន់កន្លែង order នេះ order ហ្នឹងវាមាន2ទៅ3របៀបឲ្យយើងរើសទី1វាប្រសួរយើងថាយើងចង់ឲ្យវាទៅពីតូចទៅធំឬក៏ពីធំទៅតូចអញ្ចឹងខ្ញុំជ្រើសរើសយកពីតូចទៅធំពេលបានប៉ុណ្ណឹងហើយយើងចុច OK អញ្ចឹងឃើញវាតាមលំដាប់លេខរៀងអត់លេខ1លេខ2លេខ3លេខ4លេខ5ដល់លេខ26គឺលេខរៀងទី26អញ្ចឹងយើងបានហើយអញ្ចឹងមេរៀនយើងមានតែប៉ុណ្ណឹង